Cha bongប្អូនមើលនេះគឺជាសត្វម្នាស់សមុទ្រចាមើលមួយផ្លែទៅស្មានតែរុក្ខជាតិតាមពិតទៅវាមានមាត់មានគូទមានអីហ៎បងប្អូនប្រភេទសត្វម្នាស់សមុទ្រនេះជនជាតិជប៉ុនប្រុសៗគេចូលចិត្តបរិភោគចានិយាយទៅថាពៅក៏ថាបានដែរហើយក្លិនរបស់វាគឺស្តៀងនឹងងាវចាពេលគេញ៉ាំហ្នឹងគេត្រូវតែបកវាលាងសម្អាតចឹងណាបងប្អូនចាឲ្យជីរស់របស់វាគឺមានជាតិឆ្ងាញ់មែនទែនចានេះឆ្ងាញ់កប់ចាគេថាសត្វម្នាស់សមុទ្រនេះគឺស្ថិតនៅអំបូរស្តៀងនឹងមនុស្សដែរហើយការបង្កកំណើតរបស់វាគឺវាមានបាញ់ស្ពាំបាញ់អីដូចមនុស្សអញ្ចឹងចាវាស៊ីប្លង់តុងជាចំណីអាហារហើយវាកកើតដូចជាកូនក្អុកអញ្ចឹងណាទៅទុំនៅនឹងបាតសមុទ្រចាជម្រៅទឹកប្រហែលជា10ម៉ែត្រទៅ20ម៉ែត្រអីហ្នឹងហើយវីដេអូថ្ងៃនេះនាងខ្ញុំមកបង្ហាញបងប្អូនអំពីវិធីធ្វើម្នាស់សមុទ្រនេះញ៉ាំចានៅស្រុកជប៉ុនខែត្រជាក់អញ្ចេះក៏គេមានលក់ដែរតាមពិតទៅគេចាប់ផ្ដើមសម្បូរលក់ចាប់ពីខែ5ដល់ខែ8នៅស្រុកជប៉ុនណាបងប្អូនគឺរដូវក្តៅចាខែត្រជាក់ធ្លាក់ទឹកកកអញ្ចេះយើងទៅផ្សារឃើញគេលក់4 5ចាយើងក៏ទិញយកមកញ៉ាំមកហើយមកកញ្ចប់មាន2ចាតម្លៃរបស់វាប្រហែលជា$5អីទេបងប្អូនចាជម្រាបសួរបងប្អូនទាំងអស់គ្នាតោះឥឡូវយើងមកមើលមាត់របស់សត្វម្នាស់សមុទ្រនេះចាកន្លែងពយធំនេះដូចជាសញ្ញាលេខបូកអញ្ចឹងចាតាមពិតទៅគឺជាមាត់កន្លែងវាស៊ីចំណីបងប្អូនហើយមួយចំហៀងទៀតគឺជាគូទរបស់វាចាកន្លែងបញ្ចេញចោលចានេះមើលមួយផ្លែតទៅស្មានតែស្នែងតាមពិតទៅជាមាត់ហើយនឹងគូទទេបងប្អូនហើយនេះឫសរបស់វាចាក់ជាប់ទៅនឹងផ្កាថ្មចាបងប្អូនមើលមួយផ្លែតដូចជារុក្ខជាតិដែលដុះចេញមកពីកន្លែងផ្កាថ្មនៅបាតសមុទ្រណារូបរាងរបស់វាមើលនេះស្តៀងទៅនឹងបេះដូងរបស់មនុស្សយើងឬក៏សម្បកផ្លែស្រកានាគចាយកកត្រៃកាត់អញ្ចេះបាញ់ទឹកមកជ្រោចបងប្អូនចាកាត់អញ្ចឹងដើម្បីបរហូរទឹកចេញបើសិនយើងច្រឡំកាត់ខាងគូតមុនប្រកាសជាច្បាច់មកចេញពណ៌ខ្មៅខ្មៅគឺជាអាចរបស់វាចាតាមពិតទឹកដែលហូរចេញមកក៏គេញ៉ាំដែរទឹកនឹងមានជាតិប្រៃចាជាទឹកសមុទ្រហើយក្លិនរបស់ហូយ៉ាក់នេះគឺស្តៀងទៅនឹងងាវខ្លាំងមែនទែនបងប្អូនចាអ្នកខ្លះក៏ចូលចិត្តទៅអ្នកខ្លះក៏ចាញ់ក្លិននៅស្រុកជប៉ុននេះចាយើងច្រើនតែញ៉ាំទៅភោជនីយដ្ឋានទៅកំងគេបានញ៉ាំអីចានេះគេកាត់វាឲ្យដល់គល់អញ្ចឹងបងប្អូនបើយកកបិតហាន់ហ្នឹងវាកន្លាច់ចុះកន្លាច់ឡើងចាកាត់ហើយបកវាដូចជាចេកឬក៏បកផ្លែអាវ៉ូកាដូផ្លែប៊ឺអីអញ្ចឹងហើយឡងរឹងសបកវាហ្នឹងចាជនជាតិជប៉ុនមួយចំនួនគាត់អត់សូវទិញយកមកញ៉ាំទេដោយសារតែគាត់ធុញក្នុងការធ្វើណាបងប្អូនចានេះទាញប្រឡាត់ចេញមកហើយចាដូចជាងាវអីអញ្ចឹងចានេះទាញចេញមកដូចគេបកចេកដែរបងប្អូនស្រួលចាអ្នកខ្លះគាត់បកសបកវាទុកដើម្បីយកទៅហាន់សាច់ដាក់ចូលវិញហើយគេញ៉ាំនៅរេស្តូរ៉ង់ធំៗអីគេធ្វើរបៀបដូចថាយកសបកធ្វើចានណាបងប្អូនចាឥឡូវស្វាមីនឹងខ្ញុំគាត់ចាប់ផ្ដើមកាត់ដើម្បីប្រឡាត់ចាកាត់កន្លែងគ្រឿងក្នុងបេះដូងសួតរបស់វាអីចេញណាចាកន្លែងខ្មៅខ្មៅហ្នឹងចាអ្នកខ្លះគេញ៉ាំទាំងអស់តែម្ដងហើយគេថាឆ្ងាញ់ណាតាមការចូលចិត្តចាតាមការស្រាវជ្រាវនៅស្រុកជប៉ុននេះម្នាស់សមុទ្រហ្នឹងគឺមានប្រហែលជា100ប្រភេទហើយប្រភេទម្នាស់សមុទ្រដែលគេញ៉ាំបានហ្នឹងគឺប្រភេទដែលមានសម្បកពណ៌ស្វាយលាយក្រហមចឹងឯងចានេះឥឡូវយើងកាត់លាង3 4 5ទឹកទៅណាចាបើសិនជានិយាយអំពីម្នាស់សមុទ្រនៅលើពិភពលោកនេះមានប្រហែលជា2000ប្រភេទជាងណាបងប្អូនចាគិតទៅអាហារសមុទ្រប្លែកគេអាចញ៉ាំបានជាពិសេសនៅស្រុកជប៉ុននេះគេចូលចិត្តញ៉ាំឆៅហើយម្នាស់សមុទ្រនេះស្រុកជប៉ុនគេហៅឈ្មោះថាហូយ៉ាចានេះឥឡូវយើងលាងទឹកឲ្យអស់ហើយចាយើងទុកនៅក្នុងចានហើយយើងយកกระดาษយកមកផ្ដិតជាតិទឹកចេញចានៅក្នុងខ្លួនវាហ្នឹងសិតតែជាតិទឹកទេបងប្អូនចាមើលនេះសបករបស់វាហ្នឹងគឺដូចជាសបកឈើឬក៏ផ្លែអាវ៉ូកាដូអីអញ្ចឹងចាវារឹងស្វិតអីអញ្ចឹងដែរវាអត់ស្ថិតនៅក្នុងអំបូរខ្យងត្រីគ្រុំងាវអីទេចានេះស្ថិតនៅអំបូរស្តៀងនឹងមនុស្សយើងព្រួយវាចាប់កំណើតដំបូងហ្នឹងគឺចេញជាបេះដូងចាដូចកូនក្អុកអញ្ចឹងណាបងប្អូនចាកន្លែងសាច់គល់វានេះរៀងទុនតិចដែរកន្លែងហ្នឹងហើយចាប់ទៅនឹងរឹសផ្កាថ្មបងប្អូនមើលនេះចាមានរឹសមានអីនេះឥឡូវស្វាមីនឹងខ្ញុំគាត់កាត់មួយទៀតហើយចាត្រូវតែកាត់មាត់វាបន្តិចអញ្ចឹងដើម្បីច្បាច់ទឹកចេញចាហើយបើសិនជាយើងកាត់ខុសចេញខាងខ្មៅខ្មៅមុនបបិចបបាច់ពេញហ្នឹងឯងបងប្អូនចានេះច្បាច់ទៅទុនចាបន្ទាប់ពីកាត់កន្លែងលេខបូកចាមាត់វាខ្ជិបហ្នឹងដូចសញ្ញាបូកអញ្ចឹងចាឥឡូវយើងមកកាត់គូតរបស់វាម្ដងចាបើសិនជាយើងច្បាច់កន្លែងគូតហ្នឹងគឺចេញពណ៌ខ្មៅ
ចានៅវីដេអូមុននាងខ្ញុំធ្លាប់បង្ហាញជូនបងប្អូនម្ដងហើយនៅក្នុង YouTube របស់នាងខ្ញុំចាអំពីរបៀបញ៉ាំចាគេយកទៅជ្រលក់ជាមួយនឹងទឹកស៊ីអ៊ីវហើយដាក់វ៉ាសាប៊ីហើយនឹងគេច្បាច់ក្រូចឆ្មាពីលើដើម្បីកាត់ឆ្អាបចាដោយសារតែនាងខ្ញុំសន្យាថានឹងបង្ហាញជូននៅវិធីញ៉ាំផ្សេងទៀតហើយថ្ងៃនេះយើងមកញ៉ាំជាមួយនឹងទឹកខ្មេះងាយស្រួលបងប្អូនគ្រាន់តែកាត់ហើយយកទៅដាក់នៅក្នុងទឹកខ្មេះងាយស្រួលជាការស្រេចហើយចាអ្នកខ្លះទៅក៏គាត់យកទៅញ៉ាំឆៅដាក់ត្រាំជាមួយនឹងទឹកដែលយើងច្បាច់ចេញមកវិញមិញហ្នឹងថែមតែវ៉ាសាប៊ីមកបានហើយចានេះវាលើកទី2កន្លែងអាចរបស់វាចាកាត់ចេញទៅកន្លែងពវៀនបតាំងរបស់វាហ្នឹងបងប្អូនមានតែម្ដុំហ្នឹងទេហើយបើយើងកាត់អត់អស់ក៏អត់អីដែរព្រោះគេអាចញ៉ាំបានណាកន្លែងខ្មៅហ្នឹងចាអ្នកខ្លះទៅគឺគាត់យកទៅរោយអំបិលបន្តិចយកទៅញ៉ាំតែម្ដងចាពេលកាត់អញ្ចឹងហើយជាការស្រេចហើយចាសួរថាជនជាតិជប៉ុនគាត់ចូលចិត្តញ៉ាំម្នាស់សមុទ្រនឹងឬក៏អត់ចាតាមពិតទៅមានប្រុសដែលគាត់ចូលចិត្តញ៉ាំគាត់ថាពៅណាពៅខាងប្រុសចាហើយស្រីក៏គាត់ញ៉ាំបានដែរប៉ុន្តែគ្រាន់តែថាវាមានក្លិនឆ្អាបម្យ៉ាងស្តៀងទៅនឹងងាវពេកចាថ្មីត្បិតតែជនជាតិជប៉ុនគាត់បរិភោគអាហារឆៅចាត្រីឆៅសាច់ឆៅប៉ុន្តែគាត់រៀងចាញ់ក្លិនងាវសម្រាប់ហូយ៉ានេះបើសិនជានៅភោជនីយដ្ឋានផ្សេងចាគេធ្វើជាអាហារគ្រឿងក្លែមចាគេញ៉ាំជាមួយស្រាបៀរភេសជ្ជៈអីផ្សេងចាស្វាមីនឹងខ្ញុំគាត់ចាប់ផ្ដើមហាន់កង់ចានេះហាន់ទៅដូចងាវខ្លាំងមែនទែនចាវាមានពណ៌លឿងទាំងរសជាតិទាំងក្លិនចានៅពេលដែលគេលើកយកមកពីទឹកស្រស់គឺមានរសជាតិផ្អែមជាប់មាត់ចាឈ្ងុយឆ្ងាញ់តែម្ដងហើយចាមិនមែនផ្អែមស្ករទេបងប្អូនមានន័យថាជាតិចាគេហៅថាផ្អែមមាត់ណាបងប្អូនដាក់ចូលទៅក្នុងមាត់អូយឆ្ងាញ់ចានេះឯងយកមកតម្រៀបចានេះបើសិនជាយើងមានជាញូកាចាដូចវីដេអូមុននៅក្នុង YouTube នឹងខ្ញុំញ៉ាំជាមួយនឹងផ្កាខ្ញីគេហៅថាញូកានោះចាក៏កាត់ជាតិឆ្អាបដែរចាយកមកតម្រៀបដាក់ចានចាដូចជាត្រីឆៅសាម៉ុនអីដែរហើយយើងក៏យកទឹកខ្មេះងាយស្រួលយកមកចាក់ពីលើចានិយាយទៅទឹកខ្មេះងាយស្រួលអាចប្រើជាមួយនឹងប្រភេទត្រីសាម៉ុនយកមកតម្រៀបចេះដូចគ្នាអញ្ចឹងគ្រាន់តែថាថ្ងៃនេះគឺយើងប្រើជាហូយ៉ាឬក៏ខ្មែរយើងហៅថាម្នាស់សមុទ្រនឹងឯងចាទឹកខ្មេះងាយស្រួលនេះយកទៅធ្វើឆាជូអែមក៏បានយកទៅធ្វើជ្រក់ក៏ឆ្ងាញ់ចាឥឡូវស្វាមីនាងខ្ញុំគាត់ចាប់ផ្ដើមត្រៀមញ៉ាំចាភ្លក់បង្ហាញជូនបងប្អូននេះឯងហូយ៉ាដែលត្រាំជាមួយនឹងទឹកខ្មេះងាយស្រួលចានេះម្នាស់សមុទ្របងប្អូនចា1 2 3ត្រៀមឆ្ងាញ់ចានេះឆ្ងាញ់ណាបងប្អូនដោយសារតែគេលើកមកពីទឹកស្រស់ចាស្វាមីនឹងខ្ញុំគាត់ថាញ៉ាំទៅច្រប់ចាដូចជាងាវអីអញ្ចឹងដែរហើយវាអត់មានក្លិនឆ្អាបទេដោយសារតែយើងបានត្រាំជាមួយនឹងទឹកខ្មេះងាយស្រួលចានេះដាក់មួយម៉ាត់ទៀតហើយបងប្អូនមើលទេចាទំនងឯងបងប្អូនចាបើសិនជាបងប្អូនប្រហែលជាហ៊ានពិសាដែរឬអត់ទេចាជួយខមមិនប្រាប់នាងខ្ញុំម្នាក់មួយផងចានិយាយទៅម្នាស់សមុទ្រឬក៏ហូយ៉ានេះគឺជាប្រភេទអាហារពៅម្យ៉ាងដែរសម្រាប់សុខភាពហើយការញ៉ាំលើកនេះគឺជាលើកទី1នៅក្នុងឆ្នាំថ្មីនេះចាធម្មតាតលតែខែ5ទៅខែ8បានគេសម្បូរលក់មែនទែនចាពេលនោះគឺធូរថ្លៃជាងនេះទៀតមួយគ្រាប់អីតែ$1ទេប៉ុន្តែឥឡូវមួយគ្រាប់គឺប្រហែលជា$2កន្លះអីបងប្អូនចាបើសិនជាបងប្អូនគាត់ទៅតែមកនៅជប៉ុនដំបូងគាត់ឃើញវីដេអូនេះហើយអាចសាកល្បងញ៉ាំម្នាស់សមុទ្របានចាប្រហែលជា2ខែអីទៀតគឺចាប់ផ្ដើមសម្បូរមែនទែនចាអាចទិញយកមកធ្វើញ៉ាំនៅផ្ទះខ្លួនឯងដើម្បីសាកល្បងរសជាតិថ្មីចានេះញ៉ាំមួយម៉ាត់ទៀតហើយឆ្ងាញ់របស់គេបងប្អូននោះនេះគាត់ថាអូឆ្ងាញ់អត់ឆ្អាបទេលេខ1ចាឥឡូវចប់វគ្គញ៉ាំហើយមកមើលផ្ការបស់នាងខ្ញុំម្ដងចានេះមានចេញផ្កាអញ្ចេះប្រហែលជាប្រទាលដែលបងប្អូនធ្លាប់ឃើញដែរចានេះមូលប៉ោងមានជាតិទឹកហើយនៅជប៉ុនគេហៅថាដើមលុយណាបងប្អូនចាឬក៏យើងហៅថាប្រទាលលុយចាដោយសារតែប៉ោងដូចកាក់អញ្ចឹងចាដូចដុំមាសអញ្ចឹងហើយគេហៅ Kaneno Naruki ចាដើមដែលអាចคล้ายទៅជាលុយកាក់ទ្រព្យសម្បត្តិចាមាសប្រាក់ហ្នឹងហូរចូលមកអញ្ចឹងបងប្អូនហើយដើមផ្កាប្រភេទនេះគឺនាងខ្ញុំបានទទួលនៅថ្ងៃទិវាបុណ្យនៃក្តីស្រឡាញ់ចាស្វាមីនាងខ្ញុំគាត់ទៅផ្សារឃើញស្អាតអញ្ចេះចាទិញមកធោចាគេមានខ្ចប់ដាក់កណ្ដាលអញ្ចេះតាមពិតទៅខាងក្នុងហ្នឹងគឺជាផើងផ្កាចាផើងជ័រដែរទេចានេះឯងនៅស្រុកជប៉ុន
lực tí mũi đại nick trong khơi bật tiền trắng miên pka hay pkaរបស់វាមានពណ៌ស្វាយស្អាតចាប្រភេទបទាលអញ្ចេះគឺគេចូលចិត្តដាំតាំងលម្អនៅក្នុងផ្ទះដើម្បីឲ្យនាំលាភសំណាងចានាំលុយកាក់ហើយក៏បានឲ្យអារម្មណ៍យើងនឹងធូរស្បើយពីការនឿយហត់ប្រចាំថ្ងៃចានេះស្អាតរបស់គេបងប្អូនចាឥឡូវនេះវីដេអូរបស់នាងខ្ញុំដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការគាំទ្រក៏ដូចជាការជួយ share ចែករំលែកបន្តចាយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ